ថ្ងៃនេះចាយពេលមួយព្រឹកនៅលើភ្នំបូកគោតោះទៅទស្សនាទាំងអស់គ្នាថាតើខ្ញុំបានទៅលេងណាខ្លះបងប្អូនចាជាដំបូងឡើយគឺនាងខ្ញុំចាភ្ញាក់ពីព្រលឹមចាថ្ងៃនេះឧស្សាហ៍ណាស់ចាដើរលំហែហើយបន្ទាប់មកក៏ញ៉ាំ buffet នៅសន្តាគារដោយសារតែគេនៅនឹងមកយកបចាបន្ទាប់ពីញ៉ាំរួចរាល់អស់ហើយក៏ពួកខ្ញុំចាក់ចេញពីសន្តាគារមកពហិចិនបងប្អូនចានៅក្នុងនឹងដែរគឺខ្ញុំបានចាបានស្រន់សុំសេចក្តីសុខសេចក្តីចម្រើនអីចឹងទៅហើយជាពិសេសជូនពរខ្លួនឯងរកលុយបានច្រើនច្រើនចាបន្ទាប់ពីនឹងមកគឺខ្ញុំបានមកលេងខាងវត្តសំពៅ5ចានៅកន្លែងហ្នឹងទេសភាពស្រស់ស្អាតមែនតើបងប្អូនអើយពេលព្រឹកចឹងមិនដូចគំនូចឹងនិយាយទៅមានអារម្មណ៍ថា fresh តែម្ដងចាហើយបន្ទាប់មកក៏ពួកខ្ញុំបានថតលេងនៅចេតិយចាកន្លែងហ្នឹងគឺស្អាតហើយកាមេរ៉ាគាត់បានរៀបប្លង់ឲ្យចាធ្វើ style បែបម៉េចចឹងណាហើយកន្លែងនេះមុខរៀង sad បងប្អូនដោយសារអីភ័យហ៎ចាមើលពីលើទៅស្រាវហ្មងហើយបន្ទាប់ពីចេញហ្នឹងមកគឺខ្ញុំក៏បានជិះលំហែចាចុះឡើងចុះឡើងចឹងទៅហើយក៏មកដល់កាស៊ីណូបងប្អូនចាកន្លែងកាស៊ីណូចាស់ហ្នឹងប៉ុន្តែឥឡូវគេធ្វើថ្មីហើយចានិយាយរួមគេរៀបសោភ័ណភាពស្រស់ស្អាតខ្លាំងណាស់ហើយនិយាយទៅទេសភាពគឺដូចក្នុងគំនូចឹងបងប្អូនខ្ញុំទៅដល់កន្លែងហ្នឹងប្រហែលជាម៉ោង10ចាតែអាកាសធាតុនៅតែត្រជាក់ចាទូមេឃបាក់ថ្ងៃក៏ដោយនៅលើហ្នឹងគឺត្រជាក់ស្រាប់តែម្ដងបងប្អូនចានិយាយទៅអាចថតប្លង់ណាក៏ឃើញស្អាតដែរចាហើយការចាយពេលមួយព្រឹករបស់ខ្ញុំមានត្រឹមតែប៉ុណ្្នឹងទេចាវីដេអូរបស់ខ្ញុំដោយសារតែខ្ញុំត្រូវចុះពីលើភ្នំវិញចឹងណាបងប្អូនចាអរគុណសម្រាប់ការទស្សនាវីដេអូនេះចាអរគុណជម្រាបលា bye bye.